េចង់ហូបបន្លែឲ្យឆ្ងាញ់អញ្ចឹងកាត់កញ្ចក់បាយសើមវិធីធ្វើដៃឲ្យបាត់សើមអីគេធ្វើម៉េចទៅស្ងួតហ៎នៅសើមដែរស្ងួតអរគុណកាមើកើងអាំអើរាត្រី5រាត្រីនៅស្រុកនេះគឺផឹកច្រើនជាងស៊ីហើយហត់ជាងធម្មតាទី1អត់មានដេកច្បាស់លាស់ទី2ភៀវច្រើនយើងត្រូវទទួលទី3ទី4ទី5មួយទី4 5 6 10មានខ្ញុំអត់ហើយអូរបស់ខ្ញុំដាក់លើអ្នកឬក៏អ្នកដាក់លើអូខ្ញុំដាក់លើអ្នកហ่าខ្ញុំមើលវីដេអូខ្ញុំមើលណាក៏ខ្ញុំចូលចិត្តនិយាយធំណាសុំតោសុំតោដល់អ្នកមិនចូលចិត្តផងសុំតោមានមនុស្សម្នាក់គាត់ប្រាប់ថាពូវីដេអូពូល្អទាំងអស់បើអ្នកពេលពូចង់ខ້ອຍពូនិយាយថាអរគុណដែលមើលគុំនិយាយចឹងពូនិយាយអរគុណដែលបានទស្សនាវីដេអូរបស់ខ្ញុំខ្ញុំបញ្យល់គាត់ចេះបើអ្នកឯងជាមិត្តភក្តិខ្ញុំឬក៏បងប្អូនខ្ញុំសួរថាអេមានមើលវីដេអូខ្ញុំទេគាត់ថាមើលខ្ញុំថាអឺអរគុណដែលមើលអញ្ចឹងខ្ញុំនិយាយតាមភាសាខ្ញុំតាមអារម្មណ៍ខ្ញុំហើយខ្ញុំគិតថាហ្នឹងគឺជាចំណុចមួយនៃសិល្បៈមិនចាំបាច់ទាល់តែដូចគេទើបអស់ចាធ្វើនរណាមួយចិត្តអីភ្លាមភ្លាមហ្នឹងក៏អោមានមិនតាន់ពាក់រឿងជីវិតរឿងបានហើយនឹងរឿងបាត់បង់វាស្មើនឹងថ្ងៃហើយនឹងយប់ប៉ុន្តែរឿងរក្សាគឺជារឿងដែលលំបាកហើយយើងគួរតែធ្វើវាឲ្យបានល្អបំផុតយល់ទុំយល់ហើយអូនកាសោចាស់ពីខ្ញុំមកអីកាសោអីអរគុណច្រើនដែលបានឲ្យខ្ញុំប្រកាសមួយរយៈមានអរំថាដោយសារនេះធ្វើឲ្យខ្ញុំចង់ទិញរបស់កាន់មានជើងមានអីអញ្ចឹងដែរធ្វើម៉េចបើជីវិតអ្នកកើតមកបានត្រឹមតែ1080ខ្ញុំត្រូវការ 4K អញ្ចឹងអ្នកមិនខុសទេ
អ្នកជាតម្រូវការរបស់មនុស្សមួយដែលត្រូវការអ្នកវិថ្មស្រី iPhone ក៏មិនល្អជាងឯងដែរព្រោះវាអត់វិជាតមើលណាហើយឡើយវាកំពុងកាត់ដេកនៅលើមឈូសរបស់វាចឹងឯងកំតូចចិត្តមើលទៅចឹងឯងកាត់ដេកណាឯងកំអន់ចិត្តណាមុននឹងតែយើងថតឯងលេងមកពីសិនយកកាមេរ៉ាទុកយកកាមេរ៉ាទុកឲ្យប៉ះមិនតែប៉ុណ្ណោះយើងក៏មានការងារត្រូវធ្វើដែរមិនមែនតែឯងយើងត្រូវខ្វល់ទេណាមិនបានខ្វល់បានខលហាមខឹងមើលការងារយើងត្រូវជញ្ជូនវាណានិយាយពី review វីដេអូខ្ញុំហ្មងថ្ងៃនៅត្រឡប់នឹងតិចអ្នក comment ដែលខ្ញុំចូលចិត្តជាងគេគឺគេថាអូចាប់អារម្មណ៍វីដេអូស្អាតអីចឹងទេហើយកាលវានឹងក៏មិនស្អប់អីដែរចង់និយាយថាមានអ្នកខ្លះគេនិយាយប្លោកចានាងគេពាក់មួកសុវត្ថិភាពពួកមាត់ភាពពូមួកសុវត្ថិភាពយើងនិយាយស្រួលហ្នឹងអញ្ចឹងខ្ញុំឆ្លើយទៅគាត់វិញខ្ញុំឆ្លើយថាចូលស្ទឹងតាមបាត់ស្អាតមើលមកត្រឡប់លេងមើលហើយពាក់សុវត្ថិភាពថតអ្នកនឹងល្បីយើងអ្នកខ្លះគេថាអូពូវីដេអូវែងពេកខុញណាណាខ្ញុំចង់កាត់វែងមកពីខ្ញុំរៀបចំវាមិនត្រូវខ្ញុំចេះតែស្រឡាញ់អីតែមានហ្នឹងជាងខ្ញុំតពីភាកអ្នកឯងត្រូវចាំ2ថ្ងៃអញ្ចឹងយកវែងបន្តិចឬក៏មិនខ្ញុំគិតថាវែងបន្តិចទៅអញ្ចឹងបាននេះថាមានតែម្នាក់ដែលនិយាយថាវែងពេកចុះអញ្ចឹងមិនទេខ្ញុំនឹងខំកាត់ឲ្យខ្លីឲ្យតម្រូវត្រាក់ត្រូវគ្រប់ចិត្តអ្នកគ្រប់គ្នាប៉ុន្តែមិនមែនតម្រូវព្រោះខ្លាចអីទេតម្រូវនោះព្រោះខ្ញុំគិតថាអះខ្ញុំអាចធ្វើបានមិនគេខ្ញុំមិនធ្វើខ្ញុំនិយាយអញ្ចឹងម្ដងហើយម្ដងទៀតខ្ញុំជឿថាប្រកាសជាគ្មានត្រូវចិត្តមនុស្ស 100% ទេតែបើថាជាទូទៅវាតែងតែអញ្ចឹងអ្នកដែលល្អបំផុតណាគេមានរាប់លានរាប់ K like ក៏វាមាន dislike ខ្លះដែរអញ្ចឹង10ទៅ 20% ហ្នឹងគឺវាតែងតែថ្លឹងគ្នាអញ្ចឹងរហូតដល់ dislike ហើយអា like ហ្នឹងក្នុងនាមខ្ញុំជាអ្នកសិល្បៈអ្នកសាធារណៈយើងជាគេតែងតែចូលចិត្តទៅមិនចូលចិត្តទេវាត្រូវហើយដូចជាខ្ញុំនិយាយពីមុនមកអញ្ចឹងថាយើងដូចហាងអញ្ចឹងគេពេញចិត្តគេហូបគេមិនពេញគេអត់មិនអីទេយើងមនុស្សវាតែងតែខុសហើយត្រូវអញ្ចឹងខ្ញុំមិនប្រកាន់បងប្អូនដែលមានគំនិតមិនល្អជាមួយខ្ញុំទេប៉ុន្តែខ្ញុំសូមបន់ឲ្យជិះឲ្យឆ្ងាយពីបងប្អូនដែលមានគំនិតមិនល្អទឹកវាស្មើនឹងកលុកមួយវាស្មើនឹងអីមួយអញ្ចឹងណាបើអ្នកមានដំណងចង់មិនឲ្យខ្ញុំល្អជាងអ្នកចំណែនអ្នកកំពុងតែធ្វើ dislike នឹងវាត្រូវហើយនិយាយមិនល្អពីខ្ញុំនឹងអ្នកចំណែនខ្ញុំនឹងវាត្រូវហើយអ្នកមិនចូលចិត្តអ្នកអីចឹងហើយបើអ្នកដែលមិនចូលចិត្តខ្ញុំត្រឹមត្រូវគេពយល់ហើយបងប្អូនមានអីក៏បង្ហាញនឹងមានមកខ្ញុំដែរមកយើងកែទាំងអស់គ្នាដើម្បីទៅមុខប៉ុន្តែម្ដងទៀតវីដេអូខ្ញុំមិនភ្លើដាក់អីដែលខ្ញុំគិតថាមិនល្អហើយក៏ខ្ញុំមិនប្រកាសថាត្រូវតែមានមិត្តភ័ក្ដិឬក៏មានគ្នាអាចជួយខ្ញុំបានដែរ
ខ្ញុំមិនឱកាសថាគេជួយខ្ញុំបានទេព្រោះខ្ញុំមកភ័ពកើតមកទិញយល់ដល់ខ្លួនឯងចេះដល់ខ្លួនឯងទាំងមិនធ្វើដល់ខ្លួនឯងហ្នឹងប៉ុន្តែបងប្អូននឹងអ្នកមើលខ្ញុំរងថ្ងៃខមមិននៅខ្ញុំនឹងគឺមានតម្លៃបំផុតសម្រាប់ខ្ញុំអញ្ចឹងខ្ញុំនឹងចាប់ផ្ដើមគិតថាឲ្យតម្លៃដល់អ្នកខមមិនដំបងឬក៏ល្អបំផុតឬក៏អីមួយតើតើនឹងខមមិនខ្ញុំចង់ឲ្យ give away អីគាត់ខ្លះប៉ុន្តែសម្រាប់ខ្ញុំខ្ញុំធ្វើការ YouTube នឹងអត់ទាន់បានលុយអញ្ចឹងបងខ្ញុំអត់បានលុយខ្ញុំយកលុយពីកប៉ាល់ខ្ញុំមកឲ្យវាដូចជាការសូកប៉ាន់ខ្ញុំចង់បានលុយមកពីណាមួយសិនឬក៏អូខេក្រុមហ៊ុនណាគេចូលចិត្តអូអាអូនឯងដាក់រូបអញនេះមកអញឲ្យឯងតបពី20យល់ឡាហើយខ្ញុំបានអត់ដល់20យល់មកខ្ញុំយកមកចាយបងប្អូនបានយល់ទេខ្ញុំចង់និយាយថាសិល្បៈមិនគេហៅថាសិល្បៈយើងប្រើឲ្យវាខាតលិចលងទឹកទៅអីអញ្ចឹងរឿងហ្នឹងវាអញ្ចឹងឯងខ្ញុំចង់ឲ្យគេតាមដានដូចអារម្មណ៍នៅខ្ញុំតាមដានការងារខ្ញុំរាល់ថ្ងៃអញ្ចឹងហើយចាំខ្ញុំមិនដែលគិតថាពុះវីដេអូមិនល្អមើលឲ្យបងប្អូនមើលទេអញ្ចឹងបើបងប្អូនមិនល្អមើលកន្លែងណាប្រាប់បញ្យលមិនចាំបាច់ប្រើអារម្មណ៍អត់ប្រយោជន៍កើតមកជាបងប្អូនយើងម៉ែឪយើងគាត់កាន់តែធ្វើខុសមួយគាត់ត្រូវឲ្យគេដៀលអាឆ្កែអាចងាយអាភ្លើអាអន់ហ្នឹងអញ្ចឹងនេះជាការពិតណាហើយសង្ឃឹមថាបានចែករំលែកនៃកពីការយល់ដឹងរបស់ខ្ញុំហើយចំណេញដល់បងប្អូនអ្នកមើលសម្រាប់ខ្ញុំខ្ញុំគ្រាន់តែថតដើម្បីឲ្យខ្លួនឯងខ្ញុំចាំថាខ្ញុំបានធ្វើអីអ្វីដែលល្អខ្ញុំដាក់ចូលស្លេះពីនេះចោលចាអឺចប់មុននឹងជិះម៉ូតូមានសំណួរមួយនៅខមមិនយើងគេថាយើងអត់មានពាក់មួកសុវត្ថិភាពច្រើនណាមិនយើងអត់ដាក់ពាក់មួកសុវត្ថិភាពហេតុអីក៏មិនពាក់ដល់មានហ៎អត់មានអត់មានអត់មានហ្មងអត់មានហ្មងឥឡូវមើលមើលបងបងចូលឥឡូវគិតមកទីឡានទៅហ៎សុខចិត្តទីឡានទៅហ៎នេះក៏យានពាក់អេអានេះយើងក៏ដឹងថាយើងក៏ជាមនុស្សចំណេញសង្គមមួយអូឡានលុយម៉េចអញ្ចឹងដើម្បីកុំឲ្យបងប្អូនมันเคยយើងធ្វើខុសច្បាប់យើងកុំថតណាមិនគេថតស្មើឡើយយើងមានម៉ូតូ1 2 3 4 5 6ម៉ូតូតើទៅក្នុងមានមួកសុវត្ថិភាពមកមានជាប់មួកសុវត្ថិភាពមកហើយចៃថតមែនអត់ទេអូខេអត់ទេចឹងអរគុណតើអូមានមួកសុវត្ថិភាពខ្ញុំចៃមួយបានទេខ្ញុំដូចតែប្រើហោអូអត់អីអូមអត់អីមានទេមានហងកុងមានចឹងអានេះទៅតាំងយើងឥឡូវថ្លៃយើងមុនអូមែនថ្លៃមកឥឡូវ10000ឥឡូវអូកាន់បើពឹតយកថ្លៃអើបើសិនជាយើងគិតពីអាពាកបុរាណគេថាតំប្រាំងស្នងរស្មីបាននេះដល់ខ្មែរយើងឥឡូវថ្លៃយើងមុនណានិយាយមែនណាអ្នកនៅតឡប់កូរីវងកន្លែងនេះកាហ្វេនេះឆ្ងាញ់ដូចកាហ្វេ brand អញ្ចឹងណាហើយខ្ញុំមកទិញរងថ្ងៃនេះមើលនេះទិញឲ្យប្រពន្ធឲ្យកូនបងប្អូនខ្ញុំហូបទាំងអស់ហើយគឺអត់មានខុសគ្នាកាហ្វេ brand វិញប្រងឯនឹងទេប៉ុន្តែតែគាត់លក់ថោកមកពីគាត់មិនចង់កោរចនាកាហ្វេនេះមកកូរីវងមកសាកនឹងមើលដូចកាហ្វេ brand អញ្ចឹងបើសិនជាបងមែនបើចង់ហូបកាហ្វេដែល brand ហើយហៅកាហ្វេ brand នោះវាបាននេះវាឆ្ងាញ់មែនណាឆ្ងាញ់ជាងអាកាហ្វេដោះគោយើងតាមហាងធម្មតាចឹងអានេះវាឈ្ងុយម៉ាស៊ីនគេនឹងវាឲ្យរសជាតិកាហ្វេល្អហើយកាហ្វេនឹងគេធ្វើម្ដង
មួយช็อตទៀតហ្នឹងវាកាហ្វេរសជាតិកាហ្វេច្រើនហូបទៅមានរសជាតិកាហ្វេហ្មងនិយាយថាឆ្ងាញ់ហ្មងស្វែងដូចកាហ្វេ brand ហ្មងដូចគ្នាអញ្ចឹងហ្មងអញ្ចឹងណាអញ្ចឹងបើបងប្អូនពិតជាអត់មានកន្លែងហូបឲ្យញៀនអា brand ហ្នឹងឲ្យមកសាក់លេងទៅអត់ទេមែនណានេះដូចគ្នាព្រោះខ្ញុំធ្លាប់ហើយថ្ងៃណាមួយចូលបងប្រាំរៀងហុយដីអីមកចោបន្ទាទៅយកព្រះកូននិងព្រះពុនណាផ្សៅនៅផ្សារដើម្បីលៀបបងថ្លៃស្រីបងថ្លៃប្រុសក្មួយស្រីធំក្មួយស្រីកណ្ដាលនិងក្មួយប្រុសពើនៅទន្លាប់នឹងមកទន្លាប់អ្នកមើលទន្លាប់ទាំងអស់មកវិញឆាប់ឆាប់បើមានពេលអ្ហ៎បើត្រូវមកណាស់ហើយឡូកានិកាចាពូហើយឡូហើយបើយីតហើយចេញឡាអេនេះឡើយញៀវជាមថ្មីរបស់ខ្ញុំនិយាយលេងបោះក្មួយគេចាក់សោហើយអូសោរនេះតាសោរនេះទេទៅអឺបងអូ
គេរុញអើដល់កthinking about art.